នឹងបរិស័ទស្រីនារីស្រីភិរិយករនិងអង្គនៃ
នៅបរិយាកាសប្រៃតាំងពីនៅឯដោះអាស្រមបានលោកហៅស្ដាច់ចូលទៅ
ប្រកាន់ទៅ
ីជរាចូលសម្បត្តិព្រៃមេប្រឹក្សាបានពេញចិត្តមកហើយដាក់នៅអាស្រមអបាត់ស្ដាច់ហើយធ្វើព្រះរាជពួរព្រះបុត្រត្រាអត្រីពួរទឹកជូនទឹកណែស្ដាច់បានជរាឡើងមកបងបណ្ឌរីសត្វទាំងមួនសំនៅចំណុំជារំគ្នាប្រជុំក្នុងសាលាហើយក៏សោយលំបាយធ្វើមើលឈើទាំងនំទាំងចៃគ្រាលំងតាក់មកខាងបកាសេណាទីពួយណាបោជាទីโอ้โหโอ้โหลักคนจะด้วยนะ